ជប៉ុនផ្ដល់ហេរញ្ញប្បទានឥតសំណងប្រមាណ41លានដុល្លារដើម្បីអភិវឌ្ឍគម្រោង២ធំៗនៅកម្ពុជាយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសាប្រតិបត្តិការអន្តរជាតិបានដឹងថា នៅថ្ងៃទី2ខែមីនាឆ្នាំ2022ឯកឧត្តមប្រាក់សុខុនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសាប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមមីកាមិម៉ាសាហิរ៉ូឯកអគ្គរដ្ឋទូតជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជានិងចៅហត្ថលេខាលឺលីខាត់បដោសានិងឯកសារពាក់ព័ន្ធស្ដីពីការផ្ដាល់ហេរ៉ាញ់បាទីនអត្តសម្ងងរបស់ជប៉ុនដើម្បីអនុវត្តគម្រោងចំនួន2ដោយខាងក្រោម ១.ការបោះសម្អាតមីនប្រកបដោយសមហរណកម្មនិងសង្គ្រោះជន់ពីការដោយសាមីនដំណាក់កាលទី២ដែលមានទឹកប្រាក់ចំនួន2000លៀនយេនស្មើនឹងប្រមាណ17លៀនដុល្លារអាមេរិកនិង២.ការពង្រឹងប្រព័ន្ធគ្រប់គ្រងទឹកស្អាតនៅខេត្តស្វាយរៀងដែលមានទឹកប្រាក់ចំនួន2786លៀនយេនស្មើនឹងប្រមាណ24លៀនដុល្លារអាមេរិក។ហេរ៉ាញ់ប៉ាទីនអិត្តសំណងដែលផ្ដល់ដោយរដ្ឋាភិបាលជប៉ុននេះ នឹងចូលរួមចំណែកយ៉ាងសំខាន់ដល់កិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការជំរុញការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជាប្រមទាំងពង្រឹងបានបន្ថែមទៀតនៅក្របខ័ណ្ឌប្រតិបត្តិការល្អដែលមានស្រាប់និងជំរំមត្តភាពជាប្របេនីរវាងប្រទេសទាំងពីរ